យាលោកខេងឆៃយុនយំស្ទើរកាំងក្រោយពេលដែលដឹងថាស្វាមីបានពលីតែគាត់នៅតែមិនទាន់ជឿនៅឡើយព្រោះមិនទាន់ឃើញសាកសពនឹងភ្នែកបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះបើយងទៅតាមដំណឹងមួយបានបញ្ជាក់ថាគឺលោកខេងឆៃយុនបានពលីហើយចំណែកឯម្នាក់ទៀតឈ្មោះស៊ុនផល្លាគឺគាត់ជាអ្នកបើកបរនិងក៏ដូចជាគ្រូបើកបរគឺត្រូវបានបាត់ខ្លួនមិនទាន់រកឃើញនៅឡើយទេស្របនៅពេលបច្ចុប្បន្ននេះករណីនេះបានធ្វើឲ្យអ្នកប្រាប់ប្រាប់បណ្ដាញសង្គមជាច្រើនមានសង្ឃឹមថានៅក្នុងចំណោមគាត់ទាំងពីរអាចនឹងនៅរស់រានមានជីវិតទាំងពីរតែឥឡូវនេះគឺដាក់បានដំណឹងមកធំមកថាម្នាក់បានពលីនិងម្នាក់ទៀតកំពុងតែត្រូវបានបាត់ខ្លួនពីកន្លែងឧទ្ធម្ភាគចាដែលក្រុមអ្នកជួយសង្គ្រោះរកឃើញម្នាក់នៅក្នុងឧទ្ធម្ភាគចាដែលបានពលីនៅក្នុងនោះយ៉ាងណាមិញរហូតមកទល់នឹងពេលបច្ចុប្បន្ននេះយើងមានតែរងចាំមើលបន្តទៀតថាការរុករកមនុស្សដែលបាត់ពីកន្លែងទីតាំងនៅក្នុងនោះវានឹងទៅជាយ៉ាងណាស្របនៅពេលបច្ចុប្បន្ននេះគឺធ្វើឲ្យគ្រប់គ្នាមានការសោកសង្រេងយ៉ាងខ្លាំងភរិយាលោកខេងឆៃយុនដែលត្រូវបានគេស្គាល់ថាគឺជាជំនួយការអ្នកបើកបរឧទ្ធម្ភាគចានៅក្នុងពេលថ្មីថ្មីនេះគាត់មិនទាន់អាចទទួលយកបានឬក៏មិនស្ទើរតែមិនទាន់ជឿទាំងស្រុងនៅឡើយចំពោះស្វាមីដែលបានពលីនៅក្នុងពេលដែលបើកបរឧទ្ធម្ភាគចានៅលើនោះផងដែរស្របនៅពេលបច្ចុប្បន្នដំណឹងខ្លះបាននិយាយផ្សេងផ្សេងគ្នាតែឥឡូវរឿងជាក់លាក់ច្បាស់ពិតប្រាកដហើយគឺលោកខេងឆៃយុនពិតជាបានពលីនៅក្នុងឧទ្ធម្ភាគចាមែនយ៉ាងណាមិញបើយោងទៅតាមការបញ្ជាក់ឥឡូវនេះនៅលើគណនី Facebook របស់ភរិយាលោកខេងឆៃយុនបានសរសេររៀបរាប់ជាបន្តបន្តថាខ្ញុំអត់ជឿទេមិនពិតទេនាងក៏បានបញ្ជាក់ទៀតថាសូមឲ្យប្តីខ្ញុំមានសុខសុវត្ថិភាពនិងបានមកជុំគ្រួសារវិញនៅក្នុងនោះភរិយារបស់លោកខេងឆៃយុនដែលមានគណនី Facebook ឈ្មោះថាខេលចាន់ណាត្រាបានលើកឡើងទៀតថាខ្ញុំពិតជាសូមទោសដល់បងប្អូនទាំងអស់គ្នាសម្រាប់ការឆាតនិងខមមិននិងសួរសុខទុក្ខដោយខ្ញុំនឹងមិនបានឆ្លើយតបពីព្រោះថាអារម្មណ៍ខ្ញុំនៅពេលនេះច្របោកច្របល់និងរោគអ្វីនិយាយមិនកាត់ទេហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់ពាក្យលើកទឹកចិត្តមកដល់នាងខ្ញុំនិងសូមជូនពរឲ្យប្តីរបស់ខ្ញុំគ្រប់ពេលវេលាឲ្យរួចផុតពីរឿងនេះទៅចុះយ៉ាងណាមិញនាងក៏បានលើកឡើងថាខ្ញុំយំស្ទើររាល់ថ្ងៃហើយម្ដាយពូមីងបងប្អូនកូនក្មួយទន្ទឹងរង់ចាំមើលផ្លូវគាត់និងក៏ដូចជាចោះតែចិត្តនិងខួររបស់អ្នកនិងសាងអំពីអ្វីបានជាយកអាយុជីវិតប្តីខ្ញុំទៅពាក់ព័ន្ធជាមួយនឹងរឿងនយោបាយទៅវិញជីវិតមនុស្សណាគឺមិនមែនជាការសម្ដែងទេខ្ញុំអត់ចង់បានអ្វីល្បីទេចង់បានតែអាយុជីវិតប្តីរបស់ខ្ញុំត្រឡប់មកវិញតែប៉ុណ្ណោះមិនចង់បានការសម្ដែងទេអ្នកផុសខ្លះក៏អញ្ចឹងដែរយកព័ត៌មានមិនពិតនិងយករូបភាពមិនដឹងមកពីណាយកមកផលចង់បានប្រយោជន៍ខ្លួនឯងតែក៏ចំពោះប្រយោជន៍ជីវិតរបស់អ្នកទាំងដែលគ្រួសារគេមិនដឹងរឿងអីសោះតែអ្នកឯងទៅជាដឹងមុនគ្រួសារគេទៅទៀតបើបងប្អូនចង់ដឹងព័ត៌មានច្បាស់សូមកុំតាន់ share នៅព័ត៌មានមិនដឹងប្រភពច្បាស់លាស់អីតាមដាននៅ profile របស់ខ្ញុំនិងគ្រួសាររបស់ខ្ញុំឲ្យបានច្បាស់នេះគឺជាការលើកឡើងរបស់ភរិយារបស់លោកខេងឆៃយុនស្របនៅពេលបច្ចុប្បន្ននេះគឺគាត់ស្ទើរតែមិនទាន់អាចជឿនៅឡើយថាប្តីរបស់គាត់បានពលីដូច្នេះយើងមានតែរង់ចាំមើលបន្តទៀតពិតឬក៏មិនពិតមានតែរឿងចាស់ស្ដែងបន្តបន្តនៅប៉ុណ្ណោះស្របនៅពេលបច្ចុប្បន្ននេះដោយបញ្ជាក់ផងដែរថាម្នាក់រកឃើញហើយតែលោកខេងឆៃយុនក៏ត្រូវបានរកឃើញនៅក្នុងឧទ្ធម្ភាគចាដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like